การវីដេអូរបស់ខ្ញុំសាជាថ្មីណាសម្រាប់ថ្ងៃនេះដែរខ្ញុំចង់បង្ហាញបងប្អូនអ្នកគ្នានៅរបៀបបញ្ចូលកាតមិត្តហ្វូនហ្នឹងហើយបងប្អូនអ្នកគ្នាណាសម្រាប់បងប្អូនអ្នកគ្នាដែលគាត់ដឹងអំពីរបៀបបញ្ចូលកាតមិត្តហ្វូនអញ្ចឹងបងប្អូនអ្នកគ្នាអាចទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ខ្ញុំនឹងបង្ហាញបងប្អូនអ្នកគ្នាឲ្យចេះបញ្ចូលកាតទាំងអស់គ្នាហ្នឹងហើយបងប្អូនអ្នកគ្នាណាអញ្ចឹងមុននឹងឈានដល់ខ្ញុំបង្ហាញបងប្អូនអ្នកគ្នាសូមជួយចុច like ចុច subscribe ដាក់សញ្ញារូបកណ្ដឹងឲ្យម្នាក់មួយផងបងប្អូនអ្នកគ្នាហ្នឹងហើយអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរយើងទៅធ្វើការតោះកាតដើម្បីបញ្ចូលតែម្ដងហ្នឹងហើយបងប្អូនអ្នកគ្នាណាដើម្បីបញ្ចូលកាតបានគឺជាដំបូងយើងត្រូវតោះស្លឹកកាតជាមុនសិនណាហ្នឹងយើងតោះស្លឹកកាតមួយមកអូខេមានតោះស្លឹកកាតខ្ញុំចង់ប្រាប់បងប្អូនថាឥឡូវខ្ញុំប្រាប់បងប្អូនអ្នកគ្នាអំពីរបៀបបញ្ចូលតាមយើងចុចលេខធម្មតាបងប្អូនអ្នកគ្នាហ្នឹងហើយសម្រាប់វីដេអូក្រោយខ្ញុំនឹងបង្ហាញអំពីរបៀបបញ្ចូលដោយប្រើ QR បងប្អូនអ្នកគ្នាដែលយើងថា QR code ដើម្បី scan ណាហ្នឹងហើយឥឡូវយើងមករៀនអំពីរបៀបបញ្ចូលនៃការកាត់ចុចតាមលេខធម្មតាសិនបងប្អូនអ្នកគ្នានេះពេលដែលយើងតោះបានអញ្ចឹងមកគឺយើងមើលកន្លែងនេះបងប្អូនអ្នកគ្នាណានេះកន្លែងនេះកន្លែងហ្នឹងឃើញបងប្អូនអ្នកគ្នាឃើញច្បាស់អត់ហ្នឹងយើងមើលកន្លែងហ្នឹងមកឥឡូវខ្ញុំសូមចូលដើម្បីបញ្ចូលបានយើងចូលមកកាន់កន្លែងនេះបងប្អូនអ្នកគ្នាណាចូលមកដល់កន្លែងហ្នឹងគឺយើងគ្រាន់តែចុចកាយ1203ហើយកាយហើយបងប្អូនអ្នកគ្នានេះដាក់អាលេខកូដហ្នឹងណាបងប្អូនអ្នកគ្នាចុចកុំឲ្យខុសណាបើសិនជាបងប្អូនអ្នកគ្នាចុចខុសគឺអត់ចូលទេបងប្អូនអ្នកគ្នាឥឡូវខ្ញុំសុំចុចលេខហ្នឹងខ្ញុំចុចលេខសិនហើយខ្ញុំចង់បញ្ជាក់ថាបងប្អូនទាំងអស់គ្នាថាសម្រាប់កាតគឺលេខវាខុសគ្នាណាបងប្អូនអ្នកគ្នាហ្នឹងហើយ32 36ណាបងប្អូនអ្នកគ្នា29លេខ5បងប្អូនអ្នកគ្នាណាហើយយើងត្រូវពេលដែលយើងចុចលេខកូដហ្នឹងហើយយើងមើលបញ្ជាក់ឲ្យត្រឹមត្រូវអស់ហើយយើងដាក់សញ្ញាត្រង់ជ្រូកហើយបើសិនជាស៊ីមរបស់បងប្អូននៅស៊ីមទីប៉ុន្មានគឺយើងបញ្ជូនស៊ីមហ្នឹងមកដោយបើខ្ញុំនេះនៅជានៅស៊ីមទីប្រមាណហើយបងប្អូនអ្នកគ្នាឥឡូវខ្ញុំដាក់ស៊ីមទី2សិនខ្ញុំដាក់ស៊ីមទី2ហ្នឹងហើយអូខេខុសបាត់ហើយបងប្អូនអ្នកគ្នាហ្នឹងនៅស៊ីមទី1អញ្ចឹងខ្ញុំសូមចុចម្ដងទៀតណាបងប្អូនអ្នកគ្នាហ្នឹងហើយសូមតបបងប្អូនអ្នកគ្នាហ្នឹងហើយផ្លេចថាអត់ដឹងថាស៊ីមរបស់យើងនៅស៊ីមទីប្រមាណ32 36 29 6 5ហើយស៊ីមទី1បងប្អូនអ្នកគ្នាចេញចាំមកយើងចាំមកសន្ទុះមកបងប្អូនអ្នកគ្នាណានេះបងប្អូនអ្នកគ្នាឃើញទេអញ្ចឹងយើងបញ្ចូលទឹកប្រាក់បានដោយជោគជ័យហើយបងប្អូនអ្នកគ្នាឃើញទេនេះគឺយើងបញ្ចូលបានដោយជោគជ័យហើយអញ្ចឹងសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាបើសិនជាបងប្អូនអ្នកគ្នាចូលចិត្តវីដេអូមួយហ្នឹងអាចជួយចុច like ចុច subscribe ដាក់សញ្ញារូបកណ្ដឹងឲ្យម្នាក់មួយផងអរគុណច្រើនសម្រាប់ការតាម